អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអបអបផងស្រីអ៊ីតពេទ្យព្យាបាលគូវីដ19 20ថ្ងៃថ្ងៃនេះជាសះស្បើយហើយអ្នកនាងសេងចិន្តាហៅស្រីអ៊ីតដែលជាតារាកំ pl ែងក្រុមនីពែមីបានបញ្ជាក់ឲ្យដឹងថា នាងបានជាសះស្បើយពីជំងឺ Covid-19 ហើយនឹងត្រូវបានក្រុមគ្រូពេទ្យអនុញ្ញាតឲ្យចេញពីកន្លែងព្យាបាលប៉ុន្តែត្រូវបន្តធ្វើចតាលិស័កនៅផ្ទះរយៈពេល14ថ្ងៃទៀតតារាកំ pl ែងស្រីអ៊ីតបានបញ្ជាក់ឲ្យដឹងនៅព្រឹកថ្ងៃទី3ខែមេសាឆ្នាំ2021នេះថានាងត្រូវបានក្រុមគ្រូពេទ្យអនុញ្ញាតឲ្យចេញពីកន្លែងព្យាបាលជំងឺ Covid-19 បន្តពីបានសម្រាប់ព្យាបាលជាសះស្បើយពីជំងឺដល់កាយសុខហៅ Covid-19 នេះ ពូនតៃនាងត្រូវបន្តធ្វើចតាលិស័ករយៈពេល14ថ្ងៃទៀតនៅផ្ទះតារាកំ plaign រូបនេះបានថ្លែងអំណរគុណដល់លោកគ្រូពេទ្យអ្នកគ្រូពេទ្យដែលបានលះបង់កម្លាំងកាយចិត្តដោយមិនខ្លាចនឿយហត់ក្នុងការព្យាបាលរូបនាងក៏ដូចជាអ្នកជំងឺ Covid-19 ផ្សេងទៀតរហូតបានជាសុខស្បើយ គូរំលឹកថាតារាកំផែងស្រីអ៊ីត្រូវបានរកឃើញមានវិជ្ជមានវីរុស COVID-19 កាលពីថ្ងៃទី12មិនិវត្តី2021បន្ទាប់ពីរូបនាងធ្លាប់មានទំនាក់ទំនងជាមួយតារាចម្រៀងវីឌីណេតនិងត្រូវបានបញ្ជូនទៅព្យាបាលនៅសាធារណការដឺ கிர េដុងអតីតសាធារណការអាំងទៀកង់ទីណងតាល់ក្រោយពីទទួលបានការព្យាបាលយ៉ាងយកចិត្តទុកដាក់អស់រយៈពេលជា20ថ្ងៃ នៅលង្ហែកថ្ងៃទី2ខែមេសា2021នេះនាងបានជាសះស្បើយពីជំងឺ Covid-19 ហើយចាសូមអបអបផងពេលនេះតារាកំ pl ែងអ្នកនាងអ៊ីតបានជាសះស្បើយពីជំងឺ Covid-19 ហើយគួរឲ្យដឹងផងដែរថាថ្ងៃនេះតនន័យអ្នកជាសះស្បើយគឺពិតជាច្រើនមែនតើជាបែបនេះក្តីសូមបងប្អូននៅតែបន្តការប្រុងប្រយ័ត្នទាំងអស់គ្នា Covid-19 សាហាវណាស់ ព្យាបាលអាចជាហើយក៏អាចស្លាំមិនមែនព្យាបាលបានជាសះស្បើយគ្រប់គ្នានោះឡើយចា៎ហើយតេកតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា